មួយសប្តាហ៍ធ្វើរឿងទាំងអស់នេះឲ្យបានម្ដងទើបជីវិតមានន័យ 1. ប្រជុំជាមួយខ្លួនឯងពេញមួយសប្តាហ៍នេះខ្លួនបានសម្រេចការងារអ្វីខ្លះនៅការងារអ្វីខ្លះមិនទាន់បានធ្វើយ៉ាងម៉េចទើបទទួលបានលទ្ធផលល្អជាងនេះធ្វើខុសអ្វីខ្លះធ្វើត្រូវអ្វីខ្លះបូកសរុបខ្លួនឯងឡើងវិញ 2. រៀបចំបោសសម្អាតបោកកម្រាលពូករៀបចំកន្លែងគេងបន្ទប់ទឹកកន្លែងធ្វើការឲ្យមានរបៀបរៀបរយនិងមានបរិយាកាសល្អ 3. ដេកឲ្យឆ្អែតងូតទឹកឲ្យស្អាតបិទវាំងនឲ្យជិតទុកទូរស័ព្ទឲ្យឆ្ងាយហើយគេងឲ្យឆ្អែតរហូតដល់ភ្ញាក់ដោយខ្លួនឯង 4. ធ្វើម្ហូបនៅផ្ទះទៅផ្សារទិញបន្លែផ្លែឈើរៀនធ្វើម្ហូបបាយជួបជុំគ្នាជាមួយអ្នកផ្ទះ 5. អានសៀវភៅឬមើលរឿងចុងសប្តាហ៍អាចអានសៀវភៅស្ដាប់សៀវភៅអានអត្ថបទឬមើលវីដេអូដែលខ្លួនបានសេវទុក Visit Asia